ប្រជាពលរដ្ឋប្រមាណជា30នាក់តំណាងឲ្យពលរដ្ឋ250គ្រួសារនៅជាប់បឹងធមុកស្ថិតក្នុងសង្កាត់សំរោងខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញនៅថ្ងៃគ្នានេះបានបោះតង់លើដីកំពុងមានចំនួននិងដាក់វិញគ្នាយាមមិនឲ្យអាជ្ញាធរចាក់ដីលុបបឹងធមុកប៉ះពាល់ដល់កន្លែងអាស្រ័យផលរបស់ពួកគេខណៈចំនួនដីធ្លីនេះមិនទាន់បានដោះស្រាយចប់នៅឡើយ ចាប់តាំងពីឆ្នាំ2021អាជ្ញាធរខណ្ឌព្រៃភ្នៅបានចោតពលរដ្ឋ251ដកខុសច្បាប់នៅជាប់បឹងតមុកស្ថិតក្នុងភូមិសំរងត្បូងសង្កាត់សំរងថាបានរស់នៅលើចំណីផ្លូវលេខ151ដកខុសច្បាប់និងបានឲ្យពលរដ្ឋទាំងនោះដោះដូរទៅទីតាំងថ្មីហើយអាជ្ញាធរបានចាក់ដីលុបកន្លែងចិញ្ចឹមត្រីឬកន្លែងអាស្រ័យផលផ្សេងទៀតប៉ុន្តែត្រូវបានប្រជាពលរដ្ឋតវ៉ាប្រឆាំងទាមទារអភិវឌ្ឍនៅនឹងកន្លែងដោយថាពួកគេបានកាន់កាប់និងអាស្
ៅបានធ្វើសកម្មភាពចាក់ដីលុបបឹងធំមុខរាល់ថ្ងៃធ្វើឲ្យប៉ះពាល់ដល់កន្លែងចិញ្ចឹមត្រីរបស់ប្រជាពលរដ្ឋនិងរំលោភចូលចិត្តដល់ផ្ទះអ្នកភូមិផងដែរខណៈការដោះស្រាយពីអាជ្ញាធរពាក់ព័ន្ធមិនទាន់បានលទ្ធផលណាមួយនៅឡើយពលរដ្ឋរូបនេះបន្តថាការដែលអ្នកភូមិនាំគ្នាមកបោះតង់ដាក់វេនគ្នាដេកយាមគឺដើម្បីរារាំងកុំឲ្យអាជ្ញាធរបន្តចាក់ដីលុបបឹងធំមុខប៉ះពាល់ដល់កន្លែងអាស្រ័យផលនិងផ្ទះសម្បែងរបស់ប្រជាពលរដ្ឋដោយរងចាំការដោះស្រាយជាមុនសិនម្ចាស់ក្រុមហ៊ុនទាំងឡាយដែលមកចាក់ដីនៅក្នុងទីបឹងអាចបានរស់នៅក្នុងភូមិយើងឬសហគមន៍យើងមួយថ្ងៃឬក៏មួយម៉ោងផងពួកគេទទួលបានកម្មសិទ្ធិទទួលបានប្លង់រឹងរាប់សិបហិកតារាប់រយហិកតាអ្នកធំអ្នកមានអំណាចអញ្ចឹងណាហើយពួកយើងរស់នៅតាំងពីឆ្នាំ90តរៀងមកហើយពួកយើងអត់ចង់ដោះដូរទៅកន្លែងផ្សេងទេទី1វាប្រឈមនឹងការរុះរើផ្ទះយើងអត់មានលុយជួសជុលសំណៅឋានហើយសួរថាហេតុអីបានឲ្យពួកយើងចេញទីបឹង3238ហិកតាអញ្ចឹងប៉ុន្តែយើងសុំតែអា5ហិកតាខាងក្រោយនឹងទេឲ្យពួកយើងបានរស់នៅនឹងហេតុអីក៏អត់ឲ្យពួកយើងរស់នៅបានតំណាងពលរដ្ឋអ្នកស្រីប្រាក់សុភាបាននិយាយថាការដោះស្រាយរបស់អាជ្ញាធរកន្លងមកគឺមានតែបង្ខំឲ្យពលរដ្ឋដោះដូរទៅទីតាំងថ្មីប៉ុន្តែអ្នកភូមិមិនព្រមទទួលយកការដោះស្រាយនេះឡើយតំណាងពលរដ្ឋរូបនេះបន្តថាអ្នកភូមិរក្សាជំហរសុំអភិវឌ្ឍនៅនឹងកន្លែងនិងស្នើសុំបានកម្មសិទ្ធិដោយអ្នកមានលុយមានអំណាចនិងពលរដ្ឋផ្សេងទៀតដែលមានដីនៅក្នុងតំបន់នោះដែរខាងសាលាក្រុងគាត់ប្រហែលជាមិនបានមើលខ្លឹមសាររបស់ប្រជាសហគមន៍ទេបានជាគាត់នៅតែព្យាយាមឲ្យប្រជាសហគមន៍ដោះដូរអញ្ចឹងសួរថាដីបឹងមួយទាំងមូលហ្នឹងរស់នៅបានតែមន្ត្រីក្រសួងស្ថាប័ននិងក្រុមហ៊ុនមែនប្រជាពលរដ្ឋมันអាចរស់នៅបានមែនអញ្ចឹងការអភិវឌ្ឍគឺរើសអើងជាមួយប្រជាពលរដ្ឋអភិវឌ្ឍត្រូវតែបណ្ដាញពលរដ្ឋចេញហើយអភិវឌ្ឍទៅលើទឹកភ្នែកពលរដ្ឋសួរថាតើអភិវឌ្ឍមានន័យអត់អភិបាលខណ្ឌព្រៀបភ្នៅលោកធំសមានមានប្រសាសន៍ថាអាជ្ញាធរមិនទុកពលរដ្ឋទាំងនោះចោលឡើយគឺអាជ្ញាធរនឹងសម្របសម្រួលដោះស្រាយបន្តទៀតនៅក្រោយចប់ប្រជុំអាស៊ានប៉ុន្តែលោកមិនបានបញ្ជាក់ថាដោះស្រាយរបៀបណានោះទេតើសួរតើគាត់ទៅគាត់ដឹងថាពួកខ្ញុំដោះស្រាយមិនថ្ងៃនេះគេប្រជុំអាស៊ានគេប្រជុំហើយរួចខ្ញុំកើតកូវីដទៀតហើយខ្ញុំគាត់នឹងសុំឲ្យខ្ញុំជាកូវីដអត់បានដែរអញ្ចឹងដ្រូនបោះហោះហើយកុំឲ្យដល់បងប្អូនជាបរិវត្តប្រឡប់ទេហើយរងចាំខ្ញុំជាយ៉ាងច្រើន3ថ្ងៃទៀតអីឬក៏ចប់ប្រជុំអាស៊ានប្រជុំអីអត់ទេហើយយើងចេះតែបកឲ្យខូចនៅសម្ដាប់ស្្នប់ហ្នឹងគេមានមិនដោះស្រាយយើងណាយ៉ាងណាអភិបាលរងរាជធានីភ្នំពេញលោកកើតឆែធ្លាប់ប្រាវវីអឌីថាអាជ្ញាធរមិនអាចឲ្យពលរដ្ឋអភិវឌ្ឍនៅនឹងកន្លែងបានឡើយដោយសារពលរដ្ឋទាំងនោះរស់នៅលើចំណីផ្លូវលេខ151ដែលខុសច្បាប់ដែលផ្លូវនេះរដ្ឋាភិបាលគ្រងពង្រីកឲ្យបាន50ម៉ែនកាលពីថ្ងៃទី3ខែវិច្ឆិកានេះតំណាងប្រជាពលរដ្ឋប្រមាណជា30នាក់បាននាំគ្នាដាក់ញត្តិនៅស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាដើម្បីសុំឲ្យស្ថានទូតមួយនេះជំរុញទៅរដ្ឋាភិបាលកម្ពុជាដោះស្រាយបញ្ចប់ចំនួនដីធ្លីជូនពួកគេឲ្យមានដំណាភាពនិងយុត្តិធម៌ក្នុងញត្តិដដែលនេះបានលើកឡើងថាក្រុមចំនួនដីធ្លីនៅបឹងតមុកនេះគឺអាជ្ញាធរបានធ្វើទុកបុកម្នេញលើពលរដ្ឋដូចជាការប្រើហិង្សាប្តឹងតំណាងពលរដ្ឋ7នាក់ទៅតុលាការនិងគម្រាមកំហែងឲ្យពលរដ្ឋដោះដូរទៅទីតាំងថ្មីទាំងបង្ខំជាដើមមន្ត្រីសម្រាប់សម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សផាន់មានប្រសាសន៍ថាការដោះស្រាយផលប៉ះពាល់ដោយបង្ខិតបង្ខំនិងគម្រាមកំហែងឲ្យពលរដ្ឋទទួលយកសំណងនោះគឺជាទង្វើខុសច្បាប់និងរំលោភសិទ្ធិមនុស្សដែលការពារដោយច្បាប់រដ្ឋធម្មនុញ្ញនិងច្បាប់អន្តរជាតិចំណែកប្រធានគម្រោងសិលលំនៅឋាននិងស្រាវជ្រាវនៃអង្គការសមាគមធាងថ្នល់លោកសៀងមួយឡៃធ្លាប់បានលើកឡើងថាក្រុមគម្រោងអភិវឌ្ឍបឹងតមុខរបស់រដ្ឋាភិបាលបានបង្កឲ្យមានភាពអយុត្តិធម៌សង្គមលោកសៀងមួយឡៃបន្តថាក្រុមហ៊ុនឯកជនស្ថាប័នរដ្ឋនិងអ្នកមានលុយមានអំណាចមានសិទ្ធិទទួលបានដីបឹងតមុខមកធ្វើជាកម្មសិទ្ធិប៉ុន្តែសម្រាប់ប្រជាពលរដ្ឋក្រីក្រដែលរស់នៅនិងអាស្រ័យផលជាប់បឹងនេះរាប់ឆ្នាំបែរជាមិនទទួលបានកម្មសិទ្ធិលើដីរបស់ខ្លួននិងត្រូវរងការបណ្ដេញចេញពីលំនៅឋានទាំងបង្ខំថែមទៀតមួយគឺប្រព័ន្ធជំរុញនឹងយុតិធម៌សង្គមរបស់យើងណាយើងឃើញថាប្រជាពលរដ្ឋក្រីក្រដែលរស់នៅតាំងពីយូរមកហើយនៅតាមទីតាំងតំបន់នោះត្រូវបានគេបណ្ដេញចេញឬក៏ឲ្យចាក់ចេញពីទីតាំងហ្នឹងហើយយកដីហ្នឹងទៅឲ្យក្រុមហ៊ុនឬក៏អ្នកមានល
ដោយមានអំណាចនឹងដែលយើងគិតថាវាធ្វើឲ្យប៉ះពាល់ទៅដល់ពួតគូបញ្ជាថាបឹងតមុកឬបឹងកប់ស្រូវមានផ្ទៃដីសរុប3200សប្រាំបួនហិកតាជាអាងស្តុកទឹកកខ្វក់និងរំដោះទឹកចេញពីរាជធានីភ្នំពេញហើយបឹងមួយនេះត្រូវបានរដ្ឋាភិបាលចេញអនុក្រឹត្យមួយកាលពីដើមខែកុម្ភៈឆ្នាំ2016ដោយកំណត់យកបឹងធម្មជាតិមួយនេះជាសម្បត្តិសាធារណៈរបស់រដ្ឋ បើយោងតាមអនុក្រឹត្យរបស់រដ្ឋាភិបាលដែលបានចេញជាបន្តបន្ទាប់ចាប់តាំងពីឆ្នាំ2018ដល់ចុងខែធ្នូឆ្នាំ2021បឹងតមុកសរុបជាង2000ហិកតាហើយត្រូវបានរដ្ឋាភិបាលកាត់ឬដោះដូរទៅឲ្យស្ថាប័នរដ្ឋក្រុមហ៊ុនឯកជននិងបុគ្គលឯកជនមួយចំនួនដែលគេដឹងថាជាអ្នកមានលុយមានអំណាចសម្រាប់សាងសង់អគារនិងហេដ្ឋារចនាសម្ព័ន្ធផ្សេងៗព្រមទាំងធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនជាដើម។